អអ្នកមេគោះ ប្រមេធរណី អឺសូមយាងប្រមេធរណី សូមបួងសួងដល់ប្រមេធរណីសូមប្រមេធរណីទទួលសេចក្តីគោរពពីពួកកូនទាំងអស់គ្នាពួកកូនទាំងអស់គ្នាធ្វើមកលើមហានគរព្រះជាណាចក្រខ្មែរសូមប្រមេធរណីជួយណាហើយសូមប្រមេធរណីនមោទនាទទួលមគ្គផលកុសលដែលពួកកូនបានធ្វើនេះណាសូមប្រមេធរណីទទួលមគ្គផលកុសលនេះសូមប្រមេធរណីមានដេកជាមហាអំណាចដេកជាមហាបារមីដេកជាមហាដេកជាឈ្នះមាគ្រប់ទិសទីកំចាត់កំចាយកំតិចកំទីមាបានគ្រប់ទិសទីណាគុណណាសូមប្រមេធរណីទទួលសេចក្តីគោរពពីពួកកូនទាំងអស់គ្នាហើយសូមប្រមេធរណីជួយយកទឹកដីមកវិញទាំងអស់ប្រមេធរណី ធុ ហើយឲ្យពួកមហានគរខ្មែរបានរុងរឿងមហានគរខ្មែរមានសន្តិភាពព្រះជាអាណិតដីធំទូលំទូលាយដូចមហានគរគុកឆ្លងណាគុណម្ចាស់ណាហើយក៏សូមឲ្យប្រជានារីខ្មែរទាំងអស់ទទួលបានសេចក្តីសុខគ្រប់គ្រប់គ្នាគុណម្ចាស់អរគុណកូនសាធុសាធុ អ្នកថ្ងៃនេះបានមកធ្វើបន់ទាំងអស់ណាទាំងកូនបើផោះអ្នកមេ អរគុណកូនតោង មក តោង មក កូនឯង អអតោង ទីទីកូនទីកុំផុតកូនទីកុំផុត ទៅទៅ គេ ទៅ ទៅតាមស្រួលកូនកុំចាក់គូណាដាច់ខាត ឲ្យថ្នម នំ ឲ្យលោកឲ្យឲ្យត្រីស៊ាំស៊ាំអធាតុអាកាសអូបងប្អូនណាសូមអ្នកមោទនាបន់ណាសូមរតនាបន់ទាំងអស់គ្នាលោកអើយណាសូមឲ្យបានបន់ដល់ម្ចាស់សទ្ធាវរណាបច្ច័យ4ណា ដែលមានសទ្ធាជ្រះថ្លាភ្ជាប់និស្ស័យជាមួយមហានគរណាឥឡូវអ្នកមេថ្ងៃនេះថ្ងៃ8រោចបានបលែងត្រីនេះ30គីឡូសូមជូនមគ្គផលកសលផលបនណា សូមឲ្យបានបនសូមលើកដៃឡើងទាំងអស់គ្នាណាម្ចាស់សទ្ធា សូមអ្នកមោទនាបនលោកអើយ កូនក្បង សូមរតនាបនលោកអើយ ជុំវិញកូនចេះជើងធុកយើង អ តែជុំវិញ អសូមប្រមេតាធរណីតិចតជុំប្រមេតាតិចតិចសូមព្រះអង្គបតិចបតីកូនចៅមានកំហុសខុសឆ្គងកន្លងមកណាសូមព្រះមេត្តាធរណីឈប់ប្រកាន់ទោសបៃ បានសុខទាំងអស់ ឈប់ប្រកាន់ទោសបៃទោសកូនចៅណាសូមលើកលែងទោសសូមប្រមេតាធរណីជួយដល់កូនចៅណា កូនចៅពឹងលើប្រមេតាធរណីសូមព្រះអង្គជួយប្រម៉ែប្រមោទឹកដីក្មេដែលបាត់បង់ទៅទាំងបាមានសូមឲ្យបានវិលត្រឡប់មកក្មេជាម្ចាស់មហានគរវិញណាតកោនេះសូមជុំវងជុំតកោវិញសាធុ តែលោកយាយលែងត្រីនេះណាសូមអានិសង្សបានប្រជានរាជទាំងអស់មហានគរប្រជាជាអាណាចក្រខ្មែរនឹងអាចបានទទួលសេចក្តីសុខគ្រប់គ្រប់គ្នាហើយជាម្សិលម្ចាស់ទៀនមិនបាច់ម្ចាស់ទៀនក៏ដោយក៏ទទួលទាំងអស់គ្នាណាកូនណា អ្នកដែលបានក្លៀកមើលគ្រាន់តែមើលឲ្យ អ្នកមើល រីករាយ ចា អឺអឺអ្នកមោទនាសាធុលើកដៃសំពះឡើងលើគឺបានបនហើយណាបាទគឺជាការគ្រប់គ្រងនៅអំពើល្អនៅអំពើជាកុសលហើយសូមកុសលផលបនដែលបងប្អូនបានវរណាបច្ច័យ4ភ្ជាប់និស្ស័យជាមួយអ្នកមេភ្ជាប់និស្ស័យជាមួយមហានគរសូមមហាកុសលទាំងឡាយនេះទៅបន្សាបទៅកាត់ផ្ដាច់នៅសីមាសិលមុនខ្មៅរបស់បច្ចាមិត្តសូមឲ្យវិនិច្ឆ័យខ្ចាត់ខ្ចាយវិនិច្ឆ័យសន្តិអសេសតោណាសូមឲ្យមហានគរយើងរុងរឿងតរៀងទៅជានិរន្តរាំងជាយោហេជាយោហេជាយោហេព្រះរាជាអាណាចក្រមេដ៏រុងរឿងក្មេជាម្ចាស់មហានគរសាធុសាធុសាធុ